ឯងចេញមកណាចេញចូលមកអីហាងខ្ញុំមានគ្រប់សពណាអីចាហើយបន្លែអីឯងមួយមួយចឹងអីអូសាហ្នឹងវាខ្ញុំវាទុកយូរហ្នឹងអញ្ចឹងវាអញ្ចឹងអីអីយើខ្ញុំយកលុយមកអត់គ្រប់ហ្នឹងមិនអីទេអីឲ្យចាំបាញ់តាមកងក៏បានណាកងខ្ញុំមានតើអីនេះតែចាំទៀតចាំយកលុយឲ្យអង្គរៈយកលុយមកឲ្យចាហ្នឹងហើយអើយខ្ញុំឲ្យខ្ញុំហើយម្នាក់ដែលថាមកទិញខ្ញុំនឹងពី3ថ្ងៃអីដូចជាមិនឃើញមកសោះអើយបើម៉ាក់ម៉ាក់នឹងហាងខ្ញុំអាលាយខ្សិនខ្សន់អស់ហើយអើយអត់កើតទេរកទាសិនស្កប់អូនេះម្ចាស់ម្ចាស់ជាពាក់លុយនៅនេះតើអ្នកអ្នកថ្ងៃមុនអ្នកឯងទិញបន្លែខ្ញុំមីឌិចជាថាជាពាក់អីឥឡូវសងហើយនៅអូខ្ញុំមិនតមានលុយទេអ្នកអើយចាំស្អែកខ្ញុំយកលុយទៅសងអញ្ចឹងក៏បានដែរហើយប៉ុន្តែហាងខ្ញុំឥឡូវវាក្រខ្សត់ណាស់អ្នកអើយអញ្ចឹងខ្ញុំសុំទៅសិនណាចាតែចុះអើយថ្ងៃនេះខ្ជិលយកលុយទៅឲ្យគេវិញជាពាក់ចាំមួយលានហ្នឹងចាំចូលទៅសិនរកទៅធ្វើការសំណងសិនហើយបានលុយយកទៅសងគេចូលអើថ្ងៃនេះមកធ្វើសំណងនេះជារៀងហត់បន្តិចហើយចេញមកថ្ងៃនេះធ្វើការហត់ដល់ហើយអើយមិនដឹងថាប្រាក់ខែប្រហែលទេមើលទៅរកទៅសួរមើលមេទៅមេខ្ញុំមកធ្វើការរួចហើយអញ្ចឹងខ្ញុំសុំប្រាក់ខែមេកូនធ្វើការបានប៉ុន្មានផងតិចលុយតិចលុយអូមិនអូមិនអីទេអញ្ចឹងមេអញ្ចឹងខ្ញុំទៅវិញហើយនៅលុយជីវិតអ្នកអ្នកធ្វើសំណងមិនល្អសោះហើយអានោះហើយថ្ងៃនេះហាលក់បិជើងមកគូនេះមិនដាច់ផងនេះ$1,500ដុល្លារផងមានប្រយ៉ាគេទិញសោះអូអីអូស្បែកជើងនឹងប្រហែលដែរមួយ18000.3ទៀនអូខ្ញុំមិនមានលុយសោះខ្ញុំមានតែ300ចឹងខ្ញុំจะពាក់200សិនអេចឹងយកទៅស្អាតដែរតាប៉ុណ្នេះកូនខ្ញុំណាសប្បាយចិត្តហើយអើយអើយថ្ងៃនេះយកលុយទៅសងគេសិនណាអ្នកសងលុយ30000 អឺនឹងហើយបើបានសូម